ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែលកីឡាស្រុកខ្មែរសាជាថ្មីម្ដងទៀតនេះខ្ញុំមានព័ត៌មានមួយទាក់ទងទៅនឹងបាល់ទាត់ប៉ុន្តែបាល់ទាត់នេះទាក់ទងទៅនឹងប្រទេសនៅតំបន់អាស៊ានដែលត្រៀមប្រកួតWorld Cup ឆ្នាំ2022នៅប្រទេសកាតាបាទគឺប្រទេសម៉ាឡេស៊ីម៉ាឡេស៊ីគឺគាត់អាចនឹងប្រើកីឡាករចូលសញ្ជាតិចំនួន7នាក់លេងទល់ជាមួយនឹងវៀតណាមក្នុងវគ្គជម្រុះWorld Cup ឆ្នាំ2027នេះក្រុ